ណាជាស័ក្តិសិទ្ធិនៃសេចក្តីល្អរបស់អ្នកក្នុងលោកនេះមានតែអំណាចនិងអាវុធប៉ុណ្ណោះដែលជាការពិតមនាលមីតថាគតបានសន្សំកុសលបារមីអស់រាប់រយរាប់ពាន់ជាតិទីនេះមិនមានស័ក្តិសិទ្ធិជាមនុស្សមែនប៉ុន្តែសូមឲ្យមហាបទ្វីដែលជាអ្នកត្រទ្រង់នៅរាល់ទង្វើល្អរបស់តថាគតតាំងពីអតីតជាតិរហូតមកដល់បច្ចុប្បន្នធ្វើជាស័ក្តិសិទ្ធិនៃបុណ្យបារមីរបស់តថាគតផងចុះបុណ្យបារមីនៃព្រះអង្គមានច្រើនជាងដំណក់ទឹកក្នុងមន្តសក់ខ្ញុំទៅទៀតក្រោមមេឃខ្មៅងងឹតដែលប្រែជាពណ៌ឈាមពិភពលោកកំពុងស្ថិតក្នុងដង្ហើមចុងក្រោយវារាធិរីជាមួយនឹងកងទ័ពបិសាចរាប់លានជិះសត្វសាហាវចង្គមមុតស្រួចហោះកក់ក្រោកមេឃបាញ់ពន្លឺមុនអាគមខ្មៅងងឹតសម្ដៅមកកាត់បុរសម្នាក់ដែលអង្គុយយ៉ាងស្ងប់ស្ងាត់នៅក្រោមដើមពោធិ៍សំឡេងសើចរបស់មនុស្សបន្លឺឡើងកកក្រោកភពផែនដីតើអ្នកណាជាស័ក្តិសិទ្ធិនៃសេចក្តីល្អរបស់អ្នកក្នុងលោកនេះមានតែអំណាចនិងអាវុធប៉ុណ្ណោះដែលជាការពិតភាពងងឹតចិត្តលេបត្របាក់ពន្លឺប៉ុន្តែអ្វីទើបតែចាប់ផ្ដើមព្រះសិទ្ធត្ថថាមិនបានប្រើដាវឬលំពែងតបតឡើយក្នុងភាពស្ងប់ស្ងាត់បំផុតទ្រង់ដាក់ព្រះហត្ថស្ដាំចុះទៅប៉ះនឹងផែនដីវាគឺជាការអំពាវនាវដល់មេត្តាក្នុងចិត្តដែលពោពេញដោយកតញ្ញូតាធម៌ចំពោះទឹកដីដែលទ្រង់បានរស់នៅរាប់រយជាតិទ្រង់តាំងចិត្តយ៉ាងមាំមនាលមីតថាគតបានសន្សំកុសលបារមីអស់រាប់រយរាប់ពាន់ជាតិទីនេះមិនមានស័ក្តិសិទ្ធិជាមនុស្សមែនប៉ុន្តែសូមឲ្យមហាបទ្វីដែលជាអ្នកត្រទ្រង់នៅរាល់ទង្វើល្អរបស់តថាគតតាំងពីអតីតជាតិរហូតមកដល់បច្ចុប្បន្នធ្វើជាស័ក្តិសិទ្ធិនៃបុណ្យបារមីរបស់តថាគតផងចុះនៅខណៈនោះផែនដីចាប់ដើមរំញ័រចេញពីជំរៅដែលគ្មានអ្នកណាឈានទៅដល់ក្លិនដីសើមប្រហើភាយឡើងលាយឡំនឹងពន្លឺពណ៌មាសដែលជះចេញពីជំរៅនៃព្រះធរណីស្រាប់តែផែនដីបែកប្រេះជាពីរចេញពីកណ្ដាលពន្លឺចែងចាំងព្រះនាងគង្ហីបង្ហាញខ្លួនយ៉ាងអស្ចារ្យ
មកុដពេជ្របញ្ចរៈស្មីចាំងភ្នែកគ្រឿងអលង្ការមាសបុរាណចាក់ស្រេះលើព្រះកាយដ៏ល្អឥតខ្ចោះព្រះភ័ក្ត្រទ្រង់ស្ងប់ស្ងាត់ដូចផ្ទៃទឹកបឹងតែព្រះនាថបង្កប់ដោយអំណាចដែលមិនអាចប្រកែកបានទ្រង់ឈរយ៉ាងអង់អាយនៅចំពោះមុខកងទ័ពមារាធិរាជដែលធ្លាប់តែមានមោទនភាពចាប់ផ្ដើមញ័រដៃព្រោះគេកំពុងប្រឈមមុខនឹងដួងព្រលឹងនៃភពផែនដីព្រះនាងគង្ហីងលើកព្រះហត្ថយឺតចាប់កាន់មុនសក់វែងអនឡាញដែលក្រអូបផ្សាយភាយដូចផ្ការីកលើមីទ្រង់មានបន្ទូលដោយសំឡេងដូចតន្ត្រីសួរបុណ្យបារមីនៃព្រះអង្គមានច្រើនជាងដំណក់ទឹកក្នុងមន្តស័ក្តិខ្ញុំទៅទៀតចាប់ផ្ដើមច្របាច់មុនសក់ភ្លាមទឹកដំបូងដែលហូរចេញមកមិនមែនជាទឹកធម្មតាទេវាគឺជាជលសាបារមីដែលចាំងភ្លេងដូចត្បូងពេជ្រធាលនឹងមាសទឹកហូរចេញមកកាន់តែខ្លាំងកាន់តែអស្ចារ្យប្រែជាទឹកជ្រុះធ្លាក់ពីលើមេទឹកចាប់ផ្ដើមស្រកចុះបន្សល់ទុកនៅផែនដីដែលស្រស់បំព្រងជាមុនមារាធិរាជលុតជង្គង់ចុះចាញ់ក្រោមឫទ្ធានុភាពនៃសេចក្តីល្អពន្លឺព្រះអាទិត្យពណ៌ក្រហមចាំងកាត់ពពកដែលរលាយបាត់ទៅព្រះនាងគង្ហីងបែរមកថ្វាយបង្គំដឹងគុណព្រះសម្មាសម្ពុទ្ធយ៉ាងទន់ភ្លន់ទ្រង់បានបង្រៀនយើងថាការលះបង់មិនដែលឥតប្រយោជន៍នឹងការសន្សំបុណ្យបារមីគឺជាអាវុធដ៏ខ្លាំងបំផុតដែលគ្មានអ្នកណាអាចកំទេចបានទឹកមុខរបស់មាតាធរណីនៅពេលនេះគឺជានិមិត្តរូបនៃក្តីសង្ឃឹមសម្រាប់មនុស្សជាតិគ្រប់ជំនាន់ផែនដីដែលអ្នកជន់ទឹកដែលអ្នកផឹកគឺសឹកតែមានសាក្សីតើអ្នកបានសន្សំបុណ្យអ្វីខ្លះសម្រាប់ខ្លួនឯងនិងទឹកដីមាតារបស់អ្នកនេះមិនមែនគ្រាន់តែជារឿងព្រេងទេប៉ុន្តែវាគឺជាដួងព្រលឹងខ្មែរដែលស្ថិតស្ថេររាប់ពាន់ឆ្នាំចូលក្រោកឈរឡើងដោយមោទនភាពនិងសេចក្តីល្អតើអ្នកត្រៀមខ្លួនសម្រាប់ភិបន្តនៃអាតកំបាំងមហានគរហើយឬនៅចុច Subscribe និង Share ដើម្បីបន្តមហិទ្ធិឫទ្ធិដូនតាខ្មែរជាមួយយើង